ជឿអត់បងប្អូនបើសិនជាបងប្អូនទាំងអស់គ្នាដឹងតែ3ចំណុចហ្នឹងណានឹងឃើញបងប្អូនទាំងអស់គ្នាចង់បានឡាន Kia Morning ទាំងអស់ហ្នឹងយកទៅផ្ទះបងសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាប្រភេទឡាន Kia Morning ឃើញឲ្យបងបងស្អាតអត់ទោះបងបងអត់និយាយក៏ដឹងថាស្អាតដែរខ្ញុំនិយាយមែនបងបងចំណុចទី1នោះគឺទី1ឡាន Kia Morning ហ្នឹងស៊ីសាំងតិចដែលជាមធ្យមវាស៊ីសាំងត្រឹមតែ4លីត្រទៅ5លីត្រក្នុងរយៈចម្ងាយ100គីឡូម៉ែត្រតែប៉ុណ្ណោះ ចំពោះចំណុចទី2វិញគឺងាយស្រួលនៅក្នុងការជិះនៅក្នុងទីក្រុងបងប្អូនទាំងអស់គ្នាទិញឡានគេម្នាក់មួយមួយគ្រឿងយកទៅជិះហើយបងប្អូនទាំងអស់គ្នានឹងចំណេញពេលវេលាហ្មងដោយសារតើនៅទីក្រុងភ្នំពេញយើងពីច្រើនស្ទះមែនតើហ្មងអញ្ចឹងបងប្អូនទាំងអស់គ្នាជិះឡានគេម្នាក់ដឹងតើចំណេញពេលវេលាហ្មងចំណុចទី3វិញគឺឡានគេមួយនេះគឺជាឡានដែលមានគុណភាពល្អព្រមទាំងមានតម្លៃសមរម្យបងប្អូនទាំងគ្នាដឹងថាឡានគេមួយនេះមួយគ្រឿងមួយគ្រឿងហ្នឹងណាតម្លៃក្នុងមួយគ្រឿងត8000ជាងឯងបងប្អូនទាំងគ្នា បើសិនជាបងប្អូនទាំងអស់គ្នាមានតម្រូវការចង់បានឡាន Kia Morning ហ្នឹងយកទៅប្រើប្រាស់ជាប្រចាំថ្ងៃឬក៏យកទៅជិះអីចឹងណាបងប្អូនទាំងអស់គ្នាកុំភ្លេចមកការ៉ាស់ KR Auto យើងបានដោយការ៉ាស់ KR Auto យើងមានលក់ឡានប្រភេទឡាន Kia Morning ដែលតម្លៃក្នុងមួយគ្រឿងមួយគ្រឿងគឺធូរថ្លៃមែនតើតែត្រឹម8000ជាងឯងបងប្អូនទាំងអស់គ្នាអាចយកឡានទៅជិះបានដែរហើយចំពោះព័ត៌មានលម្អិតបងប្អូនទាំងអស់គ្នាអាចតាក់ទងមកកាន់ Facebook Page KR Auto 1653បានឬក៏មកកាន់ទីតាំងផ្ទាល់ក៏បានដែរដែលស្ថិតនៅទល់មុខសង្កាត់កាំងក្នុងតែម្ដងបងប្អូនវឺតវឺតឡើងដោយសារតែ Kia Morning នៅការ៉ាស់យើងចិត្តអស់ហើយសតតែប៉ុណ្្នឹងឯង។